ហេតុអីបានជាឲ្យកូននឹងមិនប្រើសេណារីយ៉ូទី2ហ្នឹងគឺដោយសារអង្គឡើងគេដោយសារយួនហាមផ្ដាច់ថាហ៊ុនសែនឯងកុំប្តឹងឌូម៉ែកងចហ៊ុនសែនអាំងកងចហេតុរយដោយសារយួនហ្នឹងជាមេហ៊ុនសែនហ្នឹងមិនឲ្យប្តឹងព្រោះថាកាលកាលណាប្តឹងរឿងកោះគុតរឿងប្រាសាទតំនតូចប្រាសាទតំនធំទៅវារៀលដាលទៅដល់កោះអឺកញ្ចក់សេះកោះពូលវៃកោះទន្សាយកោះត្រល់អីដែលយួនយកនោះវាបាដាដល់នឹងវាបាចសាចដល់នឹងយួនវាមានហានិភ័យអញ្ចឹងយួនខ្លាចអឺបាត់តាំងកោះត្រល់កោះកញ្ចក់សេះកោះពូលវៃកោះសន្សាយអីហ្នឹងទៅប្រាប់ហ៊ុនសែនថាកុំឲ្យប្តឹងឲ្យសោះអញ្ចឹងវាជាប់ជាប់តែរឿងបើសិនជាហ៊ុនសែនហ៊ានប្តឹងយួនអាចដកហ៊ុនសែនចេញពីតំណែងរដ្ឋមន្ត្រីហ៊ុនម៉ាណែតចេញពីនាយករដ្ឋមន្ត្រីហ្នឹងអញ្ចឹងទៅ។